ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាមានការសែបគប់ឲ្យល្អដើម្បីប្រព្រឹត្តនៅកុសលធម៌មានទានមានសីលមានការស្ដាប់ធម៌អញ្ចឹងទៅហើយយើងវាចាកនៅអ្វីអ្វីដែលជាគ្រឿងបំផ្លាញស្មារតីរបស់យើងនឹងឯងដោយថាកាមគុណទៅនឹងឯងអបាយមុខទៅលបែងស៊ីសងទៅអីអីទាំងអស់ហ្នឹងសំបីតែខ្ជិលហ្នឹងក៏ជាអបាយមុខដែរណាខ្ជិលគណៈសែបគប់បាបប្រមិតហ្នឹងក៏ជាអបាយមុខដែរពាក្យថាអបាយមុខមុខៈហ្នឹងប្រធានណាប្រធាននៃអបាយគឺប្រធាននៃសេចក្តីវិនាសកណាហ្នឹងឯងស្ដាប់ដងទៀតក្រែងលោកសំភ្លេឡានមិញស្ដាប់មិនច្បាស់កណាអបាយមុខកណាប្រែមកថាជាប្រធាននៃសេចក្តីវិនាសហ្នឹងឯងគឺមានការរៀបរាប់យ៉ាងសង្ខេបមកក៏មាន5 6អីចឹងទៅដែរតែក្នុងការដែលព្រឹត្តទៅក្នុងកាមគុណនឹងឯងដែលខ្មែរយើងហៅថាលេងស្រីស្រីនឹងឯងនឹងកាមគុណដែលព្រឹត្តទៅនឹងស្រាលបែងស៊ីសងនឹងឯងហើយការប្រព្រឹត្តទៅដែលជាការដើរលេងយប់រំលងអត្រាតអីអីចឹងទៅបានចូលផ្ទះអីអីហ្នឹងណានឹងពុទ្ធអង្គរាប់បញ្ចូលនៅក្នុងអបាយមុខដែរក៏ណាដើរលេងហួសពេលហួសវេលាទៅវាជន់ដានចោលទៅក៏មាននឹងឯងកនុំគុំស្អប់អីទៅគេលួបគេលាក់គេវាយគេបរហាអីអីចឹងទៅយ៉ាងទៀតចោលផ្ទះចោលពួនកូនអីអីទាំងអស់ហ្នឹងនឹងឯងចោលផ្ទះសំបែកហ្នឹងហ្នឹងឯងសិតតែចូលនៅក្នុងអបាយមុខ4ហើយហើយនៅ2ទៀតគឺខ្ជិលខ្ជិលហ្នឹងក៏ជាអបាយមុខហើយហើយ1ទៀតគឺសែបគប់បាបប្រមិតមិត្តណាដែលនាំទៅរកអបាយមុខហ្នឹងមិត្តណាដែលនាំទៅរកសេចក្តីវិនាសដោយប្រការផ្សេងផ្សេងមានលបែងស៊ីសងអីអីជាដើមហ្នឹងយើងសែកគប់ទៅវាចូលចិត្តទៅជាមួយអញ្ចឹងទៅទោះជាមិនធ្លាប់ចេះមិនធ្លាប់ចង់អីវាទៅជាចូលចិត្តទៅជាចេះទៅជាញៀនទៀតទេដូចញៀនលបែងអីអីហ្នឹងកុំថាមកស្ដាប់ប្រពន្ធហ្នឹងឲ្យឈប់បានគឺអត់ទេញៀនហ្នឹងគឺក្រៃលែងទៅណាស់មិនងាយបញ្ឈប់ទេទាំងហ្នឹងឯងដល់នៅការវិនាសបាត់បង់ទ្រព្យសម្បត្តិអីចឹងទៅហើយមុនដំបូងអ្នកចិត្តខាងផងគ្នាមិត្តភ័ក្ដិអីមិនតាន់ដឹងទេចេះតែខ្ចីប្រាក់គេបានហើយហើយខ្ចីហ្នឹងក៏ហក់ទៀតមិនថាយកទៅលេងទេយកទៅរស់ស៊ីបវលនេះបវលនោះអីអីចឹងទៅហើយមិនខ្ចីតែម្នាក់ទៀតហ្នឹងឯងទៅម្ដងចាញ់អស់ទៅមកវិញខ្ចីនៅនោះទៀតនៅនេះទៀតអីអីចឹងទៅដូច្នេះវាអត់មានអីសងគេបានទេក៏អាចនឹងរត់ចោលផ្ទះសំបែងចោលក្រុមគ្រួសារអីទៅណាទៅណាអីអីចឹងទៅនឹងគឺលទ្ធផលដល់រឿងកំសត់ហើយនឹងចាំឲ្យខ្សែគប់មិនល្អទៅទៀតទៅអាចទៅរួជំនួញជួញដូរគ្រឿងញៀនឬក៏ទៅវៃក្នុងមុខរបរដើម្បីថាឲ្យឆាប់បានលុយជួនកាលគាត់ទៅប្រព្រឹត្តចោរកម្មអីអីចឹងទៅក៏មានដែរទាំងនឹងឯងបានជាពុទ្ធអង្គទ្រង់សម្ដែងថាជាអបាយមុខនឹងជាប្រធាននៃសេចក្តីវិនាសនាងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា